សម្រាប់វីដេអូនេះខ្ញុំសូមគោរពកោតសរសើរដល់បងបងដែលជាអ្នកផលិតមាតិកាវីដេអូបងប្អូនដែលពួកគាត់នៅដល់ទីក្រុងភ្នំពេញឬក៏នៅដល់បាត់ដំបងនិយាយទៅឆ្ងាយពីជាយដែនណាស់ប៉ុន្តែនៅតែខ្វល់ខ្វាយសុខទុក្ខបងប្អូនអ្នកជាយដែនហើយបើតាមតែសួរគាត់ទៅមិនមែនជាថវិកាមកពីណាទេបងប្អូនគឺជាថវិកាផ្ទាល់ខ្លួនដែលគាត់ខំរកដោយខ្លួនឯងទាំងញើសទាំងឈាមរបស់គាត់ហ្នឹងណាហើយលះបង់មកជួយដល់បងប្អូនប្រជាពលរដ្ឋដែលជាជនជាតិខ្មែរដូចគ្នាហើយក្នុងនាមខ្ញុំជាអ្នកជាយដែនម្នាក់ពេលដែលឃើញពួកគាត់ខ្វល់ខ្វាយពីសុខទុក្ខបងប្អូនអ្នកជាយដែនរបៀបហ្នឹងបងប្អូនមកផ្សព្វផ្សាយដើម្បីឲ្យពិភពលោកបានដឹងឮរបៀបហ្នឹងអំពីភាពស្មោះត្រង់របស់បងប្អូនកម្ពុជារបស់យើងខ្ញុំពិតជារំភើបបងប្អូនហើយក៏មានអារម្មណ៍ថាកក់ក្ដៅនៅពេលដែលពួកគាត់បានមកជួយផ្សព្វផ្សាយក៏ដូចជាមានទាំងជំនួយមកជួយដល់បងប្អូនយើងដែលរស់នៅតាមជាយដែនបងប្អូនប្រជាពលរដ្ឋដែលគាត់អឺសឹងថាអត់មានអីហូបបងប្អូនមួយរយៈពេលហ្នឹងប៉ុន្តែបានពួកគាត់ហើយក៏មានបងបងជាច្រើនទៀតដែលចាំជួយគ្រាន់តែថាខ្ញុំរៀបរាប់បានអស់ទេហើយក៏ដឹងថានៅពេលដែលពួកគាត់មកជួយដល់កន្លែងនេះជាពិសេសនៅខាងភូមិជោគជ័យខាងអូបីជាន់អីបងប្អូនគឺសុទ្ធតែជាអ្នកដែលមានទឹកចិត្តល្អនិងស្មោះត្រង់ហើយដើម្បីមកជួយហ្នឹងហើយជាក់ស្ដែងដូចជាពូបារាំងនិងបងប្រុសដែលមានឈ្មោះថាសារៈឬក៏គាត់កាន់ Page The Morning ហ្នឹងបងប្អូនគឺថាពួកគាត់មានទឹកចិត្តល្អខ្លាំងណាស់ហើយបើពូបារាំងវិញមិនមែនជាខ្មែរទេប៉ុន្តែមានទឹកចិត្តស្រឡាញ់ខ្មែរដោយសារតែគាត់សិក្សាប្រវត្តិសាស្ត្ររបស់ខ្មែរសពគ្រប់អស់គឺឃើញថាប្រទេសខ្មែរយើងពិតជាល្អពិតជាប្រទេសដែលមានប្រវត្តិសាស្ត្រច្បាស់លាស់មែនទើបធ្វើឲ្យពូបារាំងគាត់លះបង់គាត់ស្រឡាញ់ខ្មែរដល់ថ្នាក់ហ្នឹងបងប្អូនហើយបើនិយាយពីទស្សនភាពនៅខាងជាយដែនរបស់យើងវិញគឺថាតឹងគ្រប់កន្លែងហ្មងចឹងហើយរាល់សកម្មភាពទាំងអស់របស់បងបងអ្នកផលិតមាតិកាវីដេអូដែលបានមកជួយបងប្អូនអ្នកជាយដែនឬក៏ជួយបងប្អូនប្រជាពលរដ្ឋខ្មែរយើងដូចគ្នាគឺខ្ញុំគោរពសរសើរពួកគាត់ហើយក៏ជូនពរពួកគាត់មានតែសុខភាពល្អទៅណាមកណារីកចម្រើនជោគជ័យគ្រប់ភារកិច្ចការងារទាំងអស់ហើយក៏ដូចជាបងបងដែលគាត់មកលេងមកជួយមកដើម្បីលើកទឹកចិត្តដល់បងប្អូនអ្នកខ្លះគាត់អត់មានជាអ្នកផលិតវីដេអូអីទេប៉ុន្តែគាត់មកជួយមានតាំងពីទឹកមានតាំងពីរបស់ញ៉ាំមកជួយបងប្អូនយើងញ៉ាំ free ហ្មងបងប្អូននិយាយទៅមកលើកទឹកចិត្តមកជួយការពារប្រទេសខ្ញុំសូមកោតសរសើរទាំងអស់ហ្មងនិយាយទៅបងប្អូនខ្មែរយើងមួយរយៈនេះគឺថាហត់ខ្លាំងណាស់សំបីតែអ្នកសារព័ត៌មានដូចជាលោកពូឡៃលីឬក៏បដិជគុណណាបងប្អូនក៏ពួកគាត់ហត់ណាស់ដែរហើយសំបីតែលោកពូសានប៊ុនធឿនឬក៏បងប្អូនអ្នកព័ត៌មានច្រើនទៀតដែលខ្ញុំរៀបរាប់អត់អស់ពីព្រោះថាមកឡៃនឹងម្ដងម្ដងគឺថាមានសភាពក្តៅដូចបងប្អូនបានឃើញអញ្ចឹងក្តៅហើយពួកគាត់នៅតែតស៊ូដើម្បីខំថតខំផ្សព្វផ្សាយដល់បងប្អូនយើងបានទស្សនាក៏ដូចជាចែកចាយទៅទូទាំងពិភពលោកថាខ្មែរយើងពិតជាល្អហើយប្រទេសថៃកំពុងតែឈ្លានពានមកលើទឹកដីកម្ពុជាយើងដូចគ្នាដែរបងប្អូនហើយក៏សង្ឃឹមថាទាំងខ្ញុំទាំងបងប្អូនទាំងអស់គ្នាដែលរស់នៅតាមជេដែននឹងទ្រាំឆ្លងផុតទុក្ខលំបាកមួយនេះហើយសង្ឃឹមថានៅពេលដែលចប់បញ្ហាអស់នេះទៅពួកយើងអាចសប្បាយអាចនិយាយទៅអាចមានក្តីសុខនឹងការរស់នៅរបស់យើងត្រឡប់មកវិញអញ្ចឹងហើយស៊ូៗទាំងអស់គ្នាបងប្អូនអរគុណបងប្អូនជួបគ្នាវីដេអូក្រោយជម្រាបលា។